មានរឿងណាចចណាប្តីប្រពន្ធគេទៅណាមានមេឈ្មោលហ្នឹងគឺបានចាប់នៅហ្វូងពពែទាំងណាបរិភោគដោយបាយកលស្ងាត់ស្ងាត់ដងមួយម្ដងមួយទៅបណ្ដាតាំងតែក្រោយមកគេចង់បរិភោគនៅមេពពែមួយហ្នឹងណាមេពពែហ្នឹងឈ្មោះថាមេលិកមេតាបណ្ដាហ្នឹងហើយតែអញ្ចឹងជាចោឈ្មោលហ្នឹងក៏បាននិយាយជាមួយគ្នានឹងមេចចហ្នឹងហ្នឹងឯងកំតាន់ហែកដល់ទឹកហ្នឹងហ្នឹងអាហ្នឹងសបកវាធ្វើស្រួយស្រួយឬសូរោប្រាហ្នឹងឯងហ្នឹងឯងកំតាន់ហែកចឹងតិចតិចតិចណាស់មកមកទីបានជារដ្ឋនីរឿងហ្នឹងមកវាចូលខាងដើមអញ្ចឹងទៅត្រូវបន្តបន្តិចឲ្យជាប់រឿងគេមានខ្ញុំអត់ធន់តិចទៅណាទៅណាណាស់ណាស់មកមើលចិត្តដល់ដែរហ្នឹងហើយនៅក្នុងកាលហ្នឹងចចឈ្មោលហ្នឹងក៏បានឲ្យចចមេនឹងឯងទៅធ្វើជាមិត្តសម្លាញ់ជាមួយនឹងមេពពែហ្នឹងចាំដល់ស្និទ្ធស្នាលហើយចាំឯងបបួលមេពពែហ្នឹងចូលមកកន្លែងយើងណាហ្នឹងឯងហើយចាំដល់ពេលដែលឯងត្រូវបបួលមកហ្នឹងគឺយើងធ្វើជាងប់ហ្នឹងជាងប់ហើយឯងទៅយំទៅសោកអីចឹងទៅថានឹកប្តីអីអីចឹងទៅយើងជាមិត្តភក្តិអីនឹងគ្នាយើងទៅជួយណាធ្វើពិធីទុកដាក់សរីរៈសាកសពប្តីអីចឹងទៅនិយាយឲ្យហ្នឹងឯងមេប្រពេហ្នឹងចូលមកហើយយើងធ្វើជាងប់ចាំទៅចូលមកចិត្តយើងងើបសង្គ្រប់តែម្ដងចឹងមេចចហ្នឹងក៏ដាប់តាមគម្រោងការប្តីខ្លួនឯងហ្នឹងចឹងក៏ទៅធ្វើសេចក្តីស្និទ្ធស្នាលណាហើយក៏បានជាមិត្តភក្តិនឹងគ្នាទៅចចហើយហ្នឹងប្រពេណាមេមេដូចគ្នាហ្នឹងហ្នឹងឯងយើងនិយាយភាសាមនុស្សថាស្រីស្រីក៏ដែរមិត្តភក្តិប៉ុន្តែហ្នឹងឯងមានគំនិតដើម្បីសម្លាប់សម្លាប់ណាតែប្រពេហ្នឹងដល់តែពេលដឹងថាស្និទ្ធស្នាលហើយហ្នឹងហ្នឹងឯងមេចចហ្នឹងក៏មកប្រាប់ប្តីថាឥឡូវហ្នឹងឯងដល់ហើយផែនការហ្នឹងអញ្ចឹងឲ្យប្តីឯងដេកធ្វើងាប់ទៅណាហ្នឹងឯងយើងនឹងឲ្យមេប្រពេហ្នឹងគឺមកហើយគឺថាទៀងឲ្យមកមកហើយអញ្ចឹងក៏បានជាទៅយំសោកស្ដាយទៅហ្នឹងហើយមេប្រពេសាកសួរទៅថាប្តីស្លាប់អីអញ្ចឹងទៅរួចទៅក៏បានបបួលឲ្យបានជាគ្នាទៅរួមក្នុងពិធីដែលទុកដាក់សាកសពប្តីហ្នឹងអីយើងដូចជាខ្លាចប្តីនាងឯងណាប្តីនាងឯងហ្នឹងណាបានលោកចាប់ស៊ីប្រពេគ្នាយើងអស់ចានមកណាយើងដឹងណា
មេសេហ្នឹងដឹងចឹងហើយនៅតែស្រឡាញ់ណាសែកគប់ជាមួយនឹងមេចចកហ្នឹងទៀតណាហើយបានមេចចកហ្នឹងគេថាអើពីមុនហ្នឹងវាចឹងហើយពួកយើងកើតមកត្រូវមានចំណីអាហារអញ្ចឹងយើងមិនទាន់បានដឹងគ្នាស្គាល់គ្នាអីឥឡូវយើងដឹងមកហើយហ្នឹងហើយយើងមានបានចាប់ប្រពេទាំងឡាយហ្នឹងឯណាហើយឥឡូវប្តីយើងហ្នឹងក៏ងាប់ទៅហើយខ្លាចអីទៀតអើមែនស្លាប់ហើយអញ្ចឹងទៅក៏ទៅដល់ក្នុងនាមជាមិត្តភក្តិហ្នឹងក៏ប៉ុន្តែអាការដែលមិនទុកចិត្តហ្នឹងនៅតែមានអញ្ចឹងចឹងណាមេប្រពេហ្នឹងបានប្រាប់ថាអញ្ចឹងសំឡាញ់ឯងនាំផ្លូវទៅដើមមុនហើយអានឹងរៀបចំផែនការមួយដែរណាមិនមិនគឺថារត់ហ្មងណាភាសាធម្មតាថាប្រុចហ្មងហ្នឹងហើយដើរចូលទៅដល់គូហាចចកហ្នឹងលួបលួបមើលទៅរៀងងឹតងឹតផងហើយតែចចកអីនោះគេឮសូរជើងព្រឹបព្រឹបមកគេថាអូពួនអញនាំមេប្រពេមកថ្ងៃហ្នឹងគឺឆ្ងាញ់ហ្មងអញស៊ីប្រពេច្រើនណាស់ប៉ុន្តែដូចលេងចង់ប្រពេផ្សេងផ្សេងនោះចង់តែមីមេមួយហ្នឹងអញ្ចឹងមកឲ្យនៅងើបក្បាលមើលទៅណាងើបមើលឲ្យច្បាស់អីហើយមេប្រពេនេះចាំតែខ្លំមើលអញ្ចឹងស្រាប់តែឃើញងើបក្បាលគេថាពួកឯងបោកអញមករត់បាត់ទៅហ្នឹងឯងហើយមេចចកហ្នឹងកោកហៅយីមិនក៏អត់មកមកមិនមកចចកឈ្មោលថាងាប់ឲ្យងើបក្បាលហ្នឹងឯងតែអញ្ចឹងមេចចកហ្នឹងក៏បានចូលទៅសោកសៅព្រោះបោកមេទៅពេមកអត់បានហើយបានចចកហ្នឹងគេក្រោកឡើងគេថានាងឯងដូចឈួតអញ្ចឹងថាទៅនាំមេប្រពេមកហើយថាស្និទ្ធស្នាលនឹងគ្នាស្និទ្ធស្នាលអីទៅរត់ទៅវិញបាត់អញ្ចឹងហើយបានមេចចកហ្នឹងគេស្ដីអីវិញប្ដីឯងហ្នឹងឯងឈួតហ្នឹងឯងថាធ្វើងាប់អីអើក្បាលទៅអីគេស្ដីឲ្យគ្នាទៅវិញទៅមកដល់អញ្ចឹងចចកហ្នឹងក៏នៅស្ងៀមចឹងទៅសោកសៅទៅបានហ្នឹងហើយមេចចកហ្នឹងគេលួងលោមលួងលោមកុំឲ្យកើតទុកអីហ្នឹងហើយចាំប្រពន្ធទៅបោកម្ដងទៀតហ្នឹងណាទៅមានឧបាយកលទៅបបួលមកម្ដងទៀតដល់អញ្ចឹងក៏ទៅណាចចកឈ្មោលហ្នឹងក៏ឲ្យប្រពន្ធទៅស្រាច់ទៅបាយកលប្រពន្ធណាពីមុននៅបាយកលប្តីបរាជ័យឥឡូវប្រពន្ធទៅម្ដងទៅដល់គេឆាប់និយាយពីចង្ងាយកុំឲ្យណាគេថាឯងហ្នឹងវាបាត់មិត្តភក្តិអីចឹងណាគេថាសំឡាញ់អើយសំឡាញ់តម្លាញ់ឯងនឹងចំជាសេរីសួស្តីល្អណាស់ក្រឹងតែដើរចូលទៅដល់មាត់គាហាប្តីយើងដឹងខ្លួនរស់វិញហ្មងពីណាអញ្ចឹងគឺថាតម្លាញ់ឯង
ល្អមែនទេហ្នឹងនេះធ្វើឲ្យប្តីយើងបានរស់មកវិញអញ្ចឹងយើងគិតគូរដើម្បីជប់លៀងចម្លាញ់ឯងណែឲ្យចម្លាញ់ឯងទៅមានចំណីអាហារអីយើងដើម្បីតបស្នងសងគុណឯងណាអាហ្នឹងមិនជោបាយរបស់មេចចោហ្នឹងឯងដើរផែនការអញ្ចឹងតាំងតែមេប្រទេណាអត់មានទុកចិត្តអីទិញទួយទៀតទេដឹងថាមកហ្នឹងមកបោកអញទៀតហើយអញ្ចឹងណៃឯងអញ្ចឹងបោកយ៉ាងម៉េចចាំមើលឆ្លើយតបទៅវិញថាអើបើថាជប់លៀងឲ្យខ្ញុំទៅខ្ញុំក៏មានមិត្តចម្លាញ់ដែរឲ្យមិត្តចម្លាញ់ទៅផងយើងសប្បាយទាំងអស់គ្នាហ្នឹងហើយមេប្រពេណាតែមានគ្នាគ្នាទៅហ្នឹងហើយអញ្ចឹងមេចចកគេថាអើចុះគ្នាគ្នានឹងស្អីថាមិត្តភក្តិរបស់យើងមានចចកចចកអតីតតាចកមួយនោះឈ្មោះមេលយៈចចកមួយនោះឈ្មោះចតុរខៈចចកមួយនោះឈ្មោះបញ្ញៈចកមួយនោះឈ្មោះចំពុកៈហើយចចកមួយមួយហ្នឹងមានបរិវារ500សរុបទៅ2000ប៉ុណ្ណាហើយដល់អញ្ចឹងមេចចកគេថាអើមិត្តភក្តិឯងច្រើនអញ្ចឹងណោះប៉ុន្តែឯងទៅអត់មានណានៅមើលកន្លែងគេដឹងហើយមិនបាច់ទៅក៏បានណាប៉ុណ្ណឹងឯងមិនបាច់ទៅទេណែអត់មានណានៅមើលកន្លែងរួចទៅគេងាកភីងត្រឡប់ទៅវិញប្តីអើយស្រួលទេណែយើងនៅបានទេពួកគ្នាគ្នារបស់មេប្រពេសុទ្ធតែចោធំធំយើងនៅបានទេខំគេមកស៊ីយើងណានាំគ្នារត់ចេញពីកន្លែងហ្នឹងបាត់ទៅឈប់នៅទៅណាហ្នឹងរឿងរ៉ាវនៅក្នុងវិជាដកហ្នឹងចឹងវិជាដកហ្នឹងឈ្មោះមង្សៈពោតិជាដកណាហ្នឹងមង្សៈពោតិហ្នឹងជាឈ្មោះរបស់ចចកឈ្មោលទាំងហ្នឹងឯងហើយក្នុងកាលនោះព្រះបរមពោធិសត្វព្រះអង្គជារុក្ខទេវតាហ្នឹងឯងបានឃើញហេតុការណ៍នៃចចកហើយនឹងប្រពេហ្នឹងរឿងរ៉ាវហ្នឹងហើយព្រះអង្គសម្ដែងជាដកហ្នឹងចង់បញ្ជាក់អំពីចចកឈ្មោលហ្នឹងឯងដែលនើបមើលតែខកកាលខកពេលាធ្វើឲ្យបាត់បង់នៅចំណីអាហារអង្គសម្ដែងហ្នឹងជាការណែរំលឹកអំពីការសម្លឹងមើលដោយបាត់បង់ស្មារតីសម្លឹងមើលវៃដោយសុភៈនិមិត្តសម្គាល់ថាល្អឬក៏ដោយបដិខៈនិមិត្តសម្គាល់ថាមិនល្អហើយខឹងក្រោតអីចឹងទៅដោយការបាត់បង់សតិហ្នឹងការសម្លឹងដូចគ្នាក៏ប៉ុន្តែដូចក្នុងរឿងរ៉ាវដែលភិក្ខុសាមណេរអីលោកសម្លឹងសាកសពលោកសម្រាប់អនាគាមិផលសម្រាប់អរហត្តផលហ្នឹងឯងដោយការសម្លឹងដោយស្មារតីហ្នឹងឯងដូច្នេះក្នុងសេចក្តីនៃព្រះអត្ថកថានៃបជាដកហ្នឹងក៏បានបញ្ជាក់ទៅនៅក្នុងការដែលសម្លឹងមើលហ្នឹងគ
គឺថាបើប្រកបទៅដោយស្មារតីមានសតិប្បដ្ឋាន4ជាដើមអញ្ចឹងទៅគឺជាការប្រព្រឹត្តទៅដោយប្រយោជន៍ហ្នឹងហើយក្នុងជីវិតរបស់យើងហ្នឹងវាមានអញ្ចឹងវាមានការដែលយើងមិនតន់ចេះដឹងសម្លឹងមើលវ័យៗទៅវាបានតែបាបកម្មបានតែទុកកង្វល់ក្នុងចិត្តសន្តានប៉ុន្តែបើយើងបានស្ដាប់ធម៌សិក្សាចេះដឹងទៅធ្វើឲ្យមានយោនិសោមនសិកាក្នុងការមើលក្នុងការស្ដាប់អីអីហ្នឹងវាបានជាប្រយោជន៍ហ្នឹងណាក៏ប៉ុន្តែខ្ញុំប្រកាសថាមកនឹករលឹកឃើញចំពោះការបោកប្រាស់របស់ជាចកនឹងឯងដូចជាមេជាចកដែលមកបោកមេប្រពេនឹងឯងយកទៅឲ្យសេចក្តីស្លាប់ហ្នឹងណានឹងឯងហ្នឹងណាក៏ប៉ុន្តែដោយសារថាមេប្រពេហ្នឹងចេះធ្វើទុកក្នុងចិត្តសម្លឹងនឹងឯងហើយបានដឹងការពិតនឹងឯងដូចជាការដែលយើងមានមរណសតិនឹងឯងសម្លឹងទៅរកសេចក្តីស្លាប់នៃជីវិតនឹងធ្វើឲ្យយើងលះបង់នៅអាជីវិតមេតោសេចក្តីសង្វឹងក្នុងជីវិតនឹងឯងតែអញ្ចឹងបំពេញនៅកិច្ចការងារជាបន្តកសល់ជាប្រយោជន៍ដើម្បីឲ្យរួចពីសេចក្តីស្លាប់នឹងឯងអាចចោទៅចោឈ្មោះនឹងដូចជាមច្ចរាអញ្ចឹងណានឹងឯងបើយើងសម្លឹងទៅយើងដឹងណាយើងដឹងទៅនឹងបានរួចពីសេចក្តីស្លាប់ដោយអំណាចមរណសតិនឹងជាបទដ្ឋាននៃវិបស្សនានឹងឯងហើយមេចចកនឹងដូចជារាគៈអញ្ចឹងចឹងដែលបោកប្រាស់សត្វលោកយើងនឹងឯងឲ្យស្ថិតនៅក្នុងអំណាចនៃមច្ចរាជហ្នឹងដែលយើងត្រូវស្គាល់អំពីរាគៈនឹងឯងចឹងប៉ុណ្ណាដែលវាជាមេបោកប្រាស់ហ្នឹង